រសៀលម៉ោង 2:20 នាទីហើយខ្ញុំបានមកដល់ទីតាំងវិញជាមួយម៉ាឡាហើយពួកយើងមកយកកាតI saw your card. I have a card. Okay, ខ្ញុំមានថាលើខ្ញុំមានកាតមែន? Oops. បោកមែនសិន. Okay, បោកចេញហើយ. កាតរបស់ខ្ញុំមានបាយមែន. Ta-da. អូមិនធម្មតាគឺស៊ី. ហើយចាំមើលបងអាឡាស្អាតអត់? Okay. ចាំមើលដេរិកស្អាតអត់? ចាំមើលសក់សិនស្អាតអត់? Okay, ខ្ញុំដាក់ដែរត្រង់ដែរដែរត្រង់. ដែរត្រង់ហ្នឹង មនុស្ស ឃើញខោថតដូចនឹងមនុស្សនៅខាងក្រៅដែរ.ពួកយើងពាក់ម៉ាស់ដើម្បីការពារសុវត្ថិភាពអូខេពាក់សិន How are you Thank you.